ស្វាគមន៍លោកអ្នកមកកាន់ហងមី Flash News ក្រសួងសាធារណការនឹងຈັດវិធានការតាមច្បាប់ចំពោះយានយន្តណាពាក់ស្លាកលេខមិនទាន់បានចុះបញ្ជីជាមួយក្រសួងអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកប្រមានថានឹងຈັດវិធានការតឹងរឹងតាមផ្លូវច្បាប់ចំពោះបុគ្គលណាដែលបានប្រើប្រាស់ស្លាកលេខសម្គាល់យានជំនិះខុសពីនីតិវិធីក្នុងសេចក្តីជូនដំណឹងមួយក្រសួងសាធារណការនឹងដឹកជញ្ជូនបានបញ្ជាក់ថាកន្លងមកអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកសង្កេតឃើញថាយានជំនិះមួយចំនួនបានបំពាក់ស្លាកលេខសម្គាល់យានជំនិះមិនត្រឹមត្រូវដូចជាបានច្នៃប្រឌិតឬតុបតែងបន្ថែមដែលធ្វើឲ្យបាត់លក្ខណៈសម្គាល់ជាពិសេសនោះគឺបានច្នៃប្រឌិតស្លាកលេខពីសង្កសីឬលោហៈធាតុផ្សេងៗផ្ទុយពីច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដូចនេះដើម្បីទប់ស្កាត់នៅភាពមិនប្រក្រតីនៃយានជំនិះក៏ដូចជាដើម្បីថែរក្សាស្ថិរភាពសុវត្ថិភាពនិងសន្តិសុខសង្គមអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកស្នើឲ្យគ្រប់យានជំនិះមុននឹងធ្វើចរាចរតាមដងផ្លូវត្រូវចុះបញ្ជីដើម្បីទទួលបានប័ណ្ណសម្គាល់ស្លាកលេខឲ្យបានត្រឹមត្រូវតាមនីតិវិធីហាមយកស្លាកលេខសម្គាល់យានជំនិះដែលបានចុះបញ្ជីត្រឹមត្រូវទៅបំពាក់លើយានជំនិះផ្សេងដែលនាំចូលមិនស្របច្បាប់ហាមប្រើប្រាស់ស្លាកលេខដែលច្នៃប្រឌិតឬតុបតែងបន្ថែមដែលផ្ទុយពីស្លាកលេខចេញដោយក្រសួងសាធារណការនិងដឹកជញ្ជូនហាមផ្ទុកសម្ភារៈនិងដាក់វត្ថុផ្សេងៗដែលធ្វើឲ្យបាំងស្លាកលេខឆេះផ្ទះ16ខ្នងនិងកាស៊ីណូ1ក្នុងពេលចូលឆ្នាំលោកទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានឲ្យដឹងនៅព្រឹកថ្ងៃទី17ខែមេសានេះថានៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររយៈពេល4ថ្ងៃមានករណីអគ្គិភ័យកើតឡើងចំនួន22ករណីនៅទូទាំងប្រទេសក្នុងនោះឆេះផ្ទះប្រជាពលរដ្ឋចំនួន16ខ្នងឃ្លាំងចំនួន2រោង1កាស៊ីណូ1ចំការ1និងទីតាំង1ចំនួនទៀតលោកទូចសុខៈបានបញ្ជាក់ថានៅថ្ងៃទី13ដែលត្រូវជាថ្ងៃទី1នៃពិធីបុណ្យចូលឆ្នាំមានគ្រោះអគ្គិភ័យកើតឡើងចំនួន6ករណីឆេះផ្ទះចំនួន4ខ្នងនិងឃ្លាំងចំនួន1ថ្ងៃទី14ដែលត្រូវជាថ្ងៃទី2មានករណីគ្រោះអគ្គិភ័យកើតឡើងចំនួន7ករណីឆេះផ្ទះចំនួន4ខ្នងរោង1និងកាស៊ីណូ1ចំណែកឯនៅថ្ងៃទី15ដែលត្រូវជាថ្ងៃទី3មានអគ្គិភ័យកើតឡើងចំនួន3ករណីឆេះផ្ទះចំនួន3ខ្នងហើយនៅថ្ងៃទី16ដែលជាថ្ងៃទី4មានគ្រោះអគ្គិភ័យកើតឡើងចំនួន6ករណីឆេះផ្ទះរបស់ប្រជាពលរដ្ឋចំនួន5ខ្នងឃ្លាំង1និងចំការ1ផងដែរលោកក៏បានអះអាងថាបើទោះបីជាមានកម្ដៅខ្លាំងយ៉ាងណាក៏ដោយគ្រោះអគ្គិភ័យនេះបានកើតឡើងមិនហួសពីអ្វីដែលបានគ្រប់គ្រងបាននោះទេនេះបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋបានស្វែងយល់អំពីការគ្រប់គ្រងការប្រុងប្រយ័ត្ននិងចូលរួមទប់ស្កាត់បានយ៉ាងល្អប្រសើរចំណែកខាងសមត្ថកិច្ចពន្លត់អគ្គិភ័យវិញក្នុងរយៈពេលនេះក៏បានដាក់ពង្រាយកម្លាំងជំនាញដើម្បីត្រៀមទប់ស្កាត់ផងដែរតែទោះបីជាយ៉ាងណាក៏ដោយយើងត្រូវតែស្វែងយល់បន្ថែមទៀតអំពីគ្រោះអគ្គិភ័យខណៈដែលអាកាសធាតុក្តៅនៅតែបន្តរថយន្តពាក់ស្លាកលេខនគរបាលបើកបុកថ
ថ្មចែកផ្លូវមុខក្រសួងមហាផ្ទៃបរិមាណបើករថយន្តលុចស៊ី GH407 ពណ៌សពាក់ស្លាកលេខនគរបាល29055បើកបុកថ្មពុះចែកផ្លូវពេញទំហឹងបណ្ដាលឲ្យរថយន្តរងការខូចខាតចំណែកអ្នកបើកបររថយន្តអត់មានរបួសនិងបានចាញ់ពីរថយន្តហៅកង់3ជិះទៅបាត់ស្រមោលហេតុការបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 1:00 នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី17ខែមេសាឆ្នាំ2024នៅចំណុចមុខក្រសួងមហាផ្ទៃតាមផ្លូវនរោត្តមសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនបើតាមសមត្ថកិច្ចបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើមកពីការបើកបរខ្វះការប្រុងប្រយ័ត្នដោយមានរថយន្តមួយគ្រឿងបើកបុកថ្មពុះចែកផ្លូវបណ្ដាលឲ្យរងការខូចខាតរថយន្តមួយគ្រឿងនិងទ្រព្យសម្បត្តិរដ្ឋថ្មចំនួន1កង់នៅកន្លែងកាត់ហេតុក្រោយកាត់ហេតុសមត្ថកិច្ចមូលដ្ឋានបានតាក់ទងទៅផ្នែកជំនាញវោហវែងការិយាល័យចរាចរណ៍ផ្លូវគោកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីយករថយន្តរក្សាទុកនិងស្រាវជ្រាវរកអ្នកបើកបរចូលខ្លួនមកធ្វើកំណត់ហេតុនៅផ្នែកចរាចរណ៍ផ្លូវគោកក្រុមអ្នកជំនាញរកឃើញសត្វជាង700ប្រភេទនៅក្នុងព្រៃកោងកាងប្រទេសកម្ពុជាជាកំណត់ត្រាថ្មីហើយក៏ជាដំណឹងគួរឲ្យភ្ញាក់ផ្អើលសម្រាប់ប្រទេសកម្ពុជាបន្ទាប់ពីមានការរកឃើញវត្តមានសត្វជាង700ប្រភេទខុសគ្នានៅក្នុងតំបន់ព្រៃកោងកាងខណៈដែលក្រុមស្រាវជ្រាវថាប្រភេទសត្វទាំងនោះមួយចំនួនគឺកំពុងរងគ្រោះដោយការងាប់ផុតពូជនេះបើតាមការឲ្យដឹងពីអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជានាថ្ងៃទី17ខែមេសានេះរបាយការណ៍របស់អង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាបានឲ្យដឹងបន្ថែមថាក្រុមអ្នកស្រាវជ្រាវមានទាំងជនជាតិខ្មែរនិងបរទេសផងនោះបានរកឃើញនៅសត្វជាច្រើនប្រភេទដូចជាសត្វស្វាកន្ទុយវែងដែលជាប្រភេទសត្វជិតផុតពូជសំពោចធំសត្វភេរោមច្រមុះឬភេខ្មៅនិងខ្លាត្រីជាប្រភេទងាយរងគ្រោះការសិក្សាស្រាវជ្រាវខាងលើបានធ្វើឡើងនៅក្នុងដែនជំរកសត្វព្រៃពីមក្រសោបលើផ្ទៃដីប្រមាណ 23,750 ហិកតានិងតំបន់រ៉ាំសាកោះកាពិលើផ្ទៃដីចំនួន 12,000 ហិកតានៅកម្ពុជាដើមកោងកាងមានប្រហែល30ប្រភេទចំណែកឯព្រៃកោងកាងដ៏ធំបំផុតនៅក្នុងប្រទេសរបស់យើងគឺស្ថិតនៅក្នុងខេត្តកោះកុងវាបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនទៅដល់សហគមន៍នៅទីនោះរដ្ឋមន្ត្រីការបរទេសចិននឹងបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាកាលពីថ្ងៃអង្គារក្រសួងការបរទេសចិនបានប្រកាសថាអ្នកការទូតកម្ពុជារបស់ចិនលោកវ៉ាងយីនឹងបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីកម្ពុជានិងប៉ាពួញូហ្គីណេកាលពីថ្ងៃទី18ដល់ថ្ងៃទី23ខែមេសានេះលោកលិនយានអ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាក្នុងអំឡុងដំណើរទស្សនកិច្ចរយៈពេល6ថ្ងៃលោកវ៉ាងនឹងចូលរួមកិច្ចប្រជុំយន្តការកិច្ចសហប្រតិបត្តិការការសន្ទនាកម្រិតខ្ពស់ជាមួយនឹងប្រទេសឥណ្ឌូនេស៊ីនិងការចូលរួមកិច្ចប្រជុំនៃគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលចិនកម្ពុជាលោកលីនបានលើកឡើងថាប្រទេសទាំង3គឺជាមិត្តល្អនិងដៃគូល្អដោយផ្អែកទៅលើការគោរពគ្នាស្មើភាពគ្នាផ្ដល់ផលប្រយោជន៍ទៅវិញទៅមកនិងការអភិវឌ្ឍរួមគ្នាផងដែរលោកក៏បានកោតសរសើរចំពោះសន្ទុះនៃការអភិវឌ្ឍដ៏រឹងមាំនៃទំនាក់ទំនងរវាងប្រទេសចិននិងប្រទេសទាំង3ផងដែរយ៉ាងណាមិញលោកលីនបាននិយាយថាប្រទេសចិនសង្ឃឹមថាដំណើរទស្សនកិច្ចរបស់លោកវ៉ាងនឹងជួយអនុវត្ត
កុងសុងស៊ីដែលលោកស៊ីជីនភីងបានឯកភាពគ្នាជាមួយមេដឹកនាំនៃប្រទេសទាំង3និងអនុវត្តគម្រោងគុណភាពខ្ពស់ក្រោមគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវកាលពីឆ្នាំមុនលោកស៊ីជីនភីងនិងអតីតរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសម្ដេចតេជោហ៊ុនសែនបានប្រកាសអំពីកិច្ចសហប្រតិបត្តិការត្បូងពេជ្រនៅទីក្រុងប៉េកាំងក្នុងគោលបំណងបង្កើនទំនាក់ទំនងទ្វេភាគីក្នុងវិស័យនយោបាយផលិតភាពកសិកម្មធម្មពលសន្តិសុខនិងការផ្លាស់ប្ដូរប្រជាជនសូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash News